ឡូវអាមា clip នេះចេញ clip ថ្មីមួយទៀតហើយហ្នឹងហើយហើយ clip ថ្មីនេះអាមានឹងលើកយកជាធម្មកថាខ្លីៗនឹងសម្ដែងចជួរញាតិញោមពុទ្ធបរិស័ទទាំងអស់ហ្នឹងហើយហើយសូមអធិស្ឋានចំពោះកាមេរ៉ាផងញាតិញោមពោះកាមេរ៉ាអាមាថតកាមេរ៉ាមុខអត់ស្ូវច្បាស់មិនដឹងហ្នឹងហើយដូចជាព្រិលព្រិលមិនដឹងហ្នឹងហើយសូមអធិស្ឋានផងចំពោះរូបដែលមើលទៅអត់ស្ូវច្បាស់ហ្នឹងហើយដោយសារតែកាមេរ៉ាវាមិនស្ូវអាប់ដេតបានល្អហ្នឹងហើយអញ្ចឹងឃ្លីបនេះអាមាសំដែងអំពីកតញ្ញូម្ដងហ្នឹងហើយពីកតញ្ញូហៅថាសំដែងអំពីកូនកតញ្ញូតែហៅថាកូនកតញ្ញូនិងកូនអកតញ្ញូនោះហ្នឹងហើយកូនកតញ្ញូគឺជាកូនដែលដឹងគុណឪពុកម្ដាយគ្រប់ចាស់ទុំរៀមច្បងអីហ្នឹងហើយអកតញ្ញូគឺជាកូនដែលមិនដឹងគុណឪពុកម្ដាយមិនចេះគោរពព្រៀមច្បងចាស់ទុំអីជាដើមហ្នឹងហើយអញ្ចឹងនឹងចូលមកដល់ពីពាក្យថាកតញ្ញូសិនហ្នឹងហើយហ្នឹងហើយកតញ្ញូកតវេទីហ្នឹងបើកតញ្ញូប្រែថាអ្នកដឹងគុណចំណែកឯកតវេទីប្រែថាអ្នកធ្វើតបហ្នឹងហើយកតញ្ញូប្រែថាអ្នកដឹងគុណកតវេទីអ្នកធ្វើតបអញ្ចឹងធម៌កតញ្ញូនិងកតវេទីនឹងគឺសំដៅទៅលើកូនប្រុសកូនស្រីបុត្រធីតាប្រុសស្រីទាំងអស់ដែលយើងដឹងគុណរលឹកនឹកគុណចំពោះមាតាបិតារបស់យើងហើយយើងធ្វើតបចំពោះមាតាបិតារបស់យើងវិញគេហៅថាម្ដាយកូនជាគូនឹងម្ដាយគ្រូជាគូនឹងសាសហ្នឹងហើយអញ្ចឹងពាក្យថាកតញ្ញូកតវេទីនឹងប្រែថាអ្នកដឹងគុណហើយធ្វើតបវិញដូច្នេះញាតិញោមពុទ្ធបរិស័ទដូចជាបានជ្រាបហើយថាកូនកតញ្ញូនឹងគឺជាកូនដែលដឹងគុណចំពោះមាតាបិតាហ្នឹងហើយគឺជាកូនដែលស្ដាប់ដំបូន្មានឪពុកស្ដាប់ដំបូន្មានម្ដាយចេះគោរពចាស់ទុំគោរពព្រៀមច្បងហ្នឹងហើយហើយកូនកតញ្ញូដែលជាកូនល្អគឺជាកូនដែលកន្លងធម៌របស់មាតាបិតាហ្នឹងយើងត្រូវមានធម៌5យ៉ាងហ្នឹងហើយមានធម៌5យ៉ាងដើម្បីហៅថាធ្វើជូនលោកឪពុកលោកម្ដាយវិញហ្នឹងហើយអញ្ចឹងធម៌ទាំង5យ៉ាងហ្នឹងគឺយើងកូនប្រុសស្រីត្រូវតែបំពេញជូនលោកឪពុកជូនលោកម្ដាយរបស់យើងហ្នឹងហើយតាមពិតឪពុកម្ដាយរបស់យើងគាត់មិនចង់បានអ្វីពីកូនប្រុសកូនស្រីទេហ្នឹងហើយប៉ុន្តែចាំបាច់ណាស់កូនប្រុសកូនស្រីត្រូវតែបំពេញនៅធម៌ទាំង5យ៉ាងហ្នឹងជូនលោកពុកនិងអ្នកម្ដាយរបស់យើងហ្នឹងហើយហើយធម៌ទាំង5យ៉ាងរបស់កូនប្រុសកូនស្រីដែលជាកូនកតញ្ញូត្រូវបំពេញជូនលោកពុកពោះលោកពុកអ្នកម្ដាយរបស់យើងហ្នឹងហើយអញ្ចឹងធម៌ទាំង5របស់កូនប្រុសកូនស្រីដែលត្រូវបំពេញហ្នឹងទី1ហៅថាភតោនេសង្ករិសាមិភតោនេសង្ករិសាមិហ្នឹងមានន័យថាកូនប្រុសស្រីត្រូវតែទំនុកបម្រុងនិងចិញ្ចឹមមាតាបិតាដោយបច្ច័យទាំងឡាយ4មានចៃវរៈបច្ច័យបណ្ណបាតបច្ច័យសេនាសនៈបច្ច័យនិងគិលានភេសជ្ជៈបច្ច័យ
ជាធម្មតាទេពុកម្ដាយរបស់យើងពេលដែលលោកចាស់ទៅចង់ឲ្យកូនប្រុសស្រីនឹងឯងទំនុកបំរុងគត់គួងដល់គាត់ព្រោះគាត់ពេលដែលចាស់ទៅលែងមានកម្លាំងលែងមានកំហែងដើម្បីប្រកបមុខរបររកស៊ីដូចក្មេងទៀតហើយហ្នឹងហើយពោះមនុស្សចាស់ដូចញោមដឹងស្រាប់ហើយណាមនុស្សចាស់ហ្នឹងហើយគ្មានកម្លាំងកំហែងដើម្បីទៅធ្វើការនេះធ្វើការនោះអីទីទេគឺមានតែពឹងកូនប្រុសកូនស្រីហ្នឹងហើយអញ្ចឹងធម៌ទី1ហ្នឹងចង់ឲ្យកូនប្រុសកូនស្រីហ្នឹងទំនុកបំរុងមាតាបិតាមានបាយទឹកនំចំណីត្រីសាច់អីហ្នឹងមើលថែគាត់ពេលដែលគាត់ចាស់ទៅហ្នឹងធម៌ទី2កុលវាំងសាំងថាបេសាមិកុលវាំងសាំងថាបេសាមិហ្នឹងគឺកូនប្រុសកូនស្រីត្រូវតែថែរក្សាពូជពងវងត្រកូលរបស់មាតាបិតាឲ្យបានល្អព្រោះអាពូជពងវងត្រកូលរបស់មាតាបិតាហ្នឹងគឺប្រកបណាស់ហ្នឹងហើយគឺឋិតនៅលើកូនប្រុសកូនស្រីហ្នឹងឋិតនៅលើកូនប្រុសកូនស្រីយ៉ាងម៉េចព្រោះពូជម៉ែពូជឪច្រើនតបាត់បងដោយសារតែកូនប្រុសកូនស្រីហ្នឹងហើយឧទាហរណ៍ថាមានកូនទៅធ្វើអំពើខុសដូចជាទៅលួចទៅប្លន់ទៅវាយដំគេជាដើមពេលដែលគេចាប់បានគេសួរថាតើកូននឹងជាកូនអ្នកណាកូនមីងកកូនមីងខអីចឹងគេថាអូម៉ែឪវាអញកើតតន់ដែរតាម៉ែឪវាដូចជាមិនមែនអាឡេមកលើមច្រឡឹះបើសអីចឹងហ៎ហើយចុះកូននឹងកាត់ទៅរកពូជអាណានឹងបានកើតមកមិនសូវដឹងព្រឹសដឹងព្រីអីចឹងណាគេនេះអានឹងគេមើលងាយដល់ពូជពងវងតកោរបស់យើងណាប៉ុន្តែបើកូនប្រុសកូនស្រីនឹងចេះគោរពចាស់ទុំចេះគោរពរៀមច្បងអីយើងទៅទីណាណាគេឈ្មោះរបស់ពូជពងវងតកោពុកម្ដាយនឹងគឺនៅតែឋិតថេរល្អណាស់គេទៅសារគេថាគេទៅពូជគេពូជគេវាល្អល្អអញ្ចឹងគេថាអញ្ចឹងគេថាពូជគេវាដោះដាក់ទៅវាដោះអញ្ចឹងអាហ្នឹងគេសរសើរដល់ពូជពងវងតកោរបស់យើងជាពិសេសហ្នឹងហើយកូនប្រុសកូនស្រីហ្នឹងសំខាន់ណាស់អារឿងពូជពងវងតកោហ្នឹងព្រោះអីសម័យបច្ចុប្បន្នយើងហ្នឹងវាចូលដល់សម័យជឿនលឿនណាស់ញាតិញោមហ្នឹងហើយសម័យជឿនលឿនមានការស្លៀកពាក់លិចលើលិចក្រោមសក់3 4ម៉ូតអីចឹងអាហ្នឹងក៏វាតាក់តោងនឹងពូជពងវងតកោដែរប៉ុន្តែគណថាយើងទៅថាឲ្យគេវាមិនកើតទេទោះតែបុគ្គលនឹងឯងចេះត្រេះរិះពិចារណាដោយខ្លួនឯងហ្នឹងហើយព្រោះសម័យបច្ចុប្បន្នយើងគេហៅថាសម័យអ៊ីនធឺណិតហើយសម័យជឿនលឿនហើយគេធ្វើទៅតាមនិយមតាមសម័យគេអាហ្នឹងវាជារឿងផ្សេងមួយរបស់ដែលបុគ្គលម្នាក់ម្នាក់គេគិតនឹកឃើញចង់ធ្វើហ្នឹងប៉ុន្តែបើយើងចង់ថែរក្សាពូជពងវងតកោរបស់ពុករបស់ម្ដាយយើងឲ្យបានល្អគឺធ្វើឲ្យត្រឹមត្រូវទៅគឺគេឈ្មោះលោកពុកអ្នកម្ដាយហ្នឹងគឺបានល្អហើយអាហ្នឹងធរទី2ហ្នឹងហើយកុលវាំងសាំងទៅបេសាមិហ្នឹងធរទី3ការងាររេនតេមេតាបេតរាំងគឺចង់ឲ្យកូនប្រុសកូនស្រីហ្នឹងចេះជួយធ្វើការងារលោកឪពុកលោកម្ដាយមានន័យថាពេលដែលយើងមានប្តីមានប្រពន្ធមានកូនអីចឹងទៅនៅខាងប្តីក្តីទៅនៅខាងកូនក្តីពេលដែលការងារខាងឪពុកក្មេកក្តីខាងម្ដាយក្មេកក្តីគាត់មានរវល់កិច្ចការងារអីចាំបាច់ណាស់ហ្នឹងហើយកូនប្រុសកូនស្រីត្រូវតែមកជួយហ្នឹងហើយមកជួយការងារលោកឪពុកលោកម្ដាយអមានថាអឺស្អែកកូនមកជួយធ្វើការម្ដាយបន្តិចអឺរវល់ណាស់ទៅណេះទៅណោះជាប់ស៊ីផឹកអីហ្នឹងអាហ្នឹងអត់ទេខ្ញុំណាហ្នឹងហើយកុំហ្នឹងហើយយើងត្រូវតែជួយការងារលោកពុកលោកម្ដាយរបស់យើងអាហ្នឹងធัวទី3ហ្នឹងគឺម្ដាយឪពុកចង់ឲ្យយើងចេះជួយការងារសម្រាលការងារដែលមាតាបិតារបស់យើងហ្នឹងចាំបាច់ឲ្យយើងត្រូវជួយធ្វើហ្នឹងហើយហើយទី4ហៅថាទាយាជាងបដិបជាមិ
ទាយាជាងប្តីបជាមេហ្នឹងគឺលោកពុកលោកម្ដាយចង់ឲ្យកូនប្រុសស្រីទាំងអស់ថែរក្សានៅទ្រព្យកេរមរតកទាំងឡាយទាំងពូងដែលលោកពុកនិងអ្នកម្ដាយគាត់បានចែកឲ្យធម្មតាទេម្ដាយឪពុករបស់យើងពេលដែលយើងម្នាក់ម្នាក់រៀបចំមានគូសកលមានភរិយាប្តីប្រពន្ធហើយគាត់ចែកឲ្យហើយមានដីស្រែចម្ការលុយកាក់មាសពេជ្រអីចឹងជាដើមចែកឲ្យហើយពេលដែលគាត់ចែកឲ្យហ្នឹងគាត់មិនមែនឲ្យយើងយកទៅប្រើប្រាស់នៅក្នុងកាលខុសទេមិនមែនឲ្យយើងទៅយកទៅស៊ីទៅផឹកយកទៅលេងល្បែងអត់ទេទ្រព្យសម្បត្តិទាំងឡាយទាំងពូនឹងអស់ចាស់ប៉ុន្តែអស់ឲ្យមានតម្លៃហ្នឹងហើយឲ្យមានតម្លៃសម្រាប់ក្រុមគ្រួសារមានតម្លៃយ៉ាងម៉េចឧទាហរណ៍ថាលុយដែល1000ដុល្លារម្ដាយចែកឲ្យរស់ស៊ីអញ្ចឹងយកលុយនឹងធ្វើដើមទុនរស់ស៊ីឬមួយក៏យកលុយនឹងទៅមើលប្រពន្ធឈឺមើលកូនឈឺអាហ្នឹងហៅថាបានអស់សំតាមកាលគូហ្នឹងហើយហើយបើអស់រឿងលំបែងរឿងប៊ីរឿងអាប៉ោងអីហ្នឹងរឿងបដាលអីហ្នឹងអាហ្នឹងហៅថាមិនប្រសើរទេហ្នឹងហើយព្រះអង្គក៏បានសម្ដែងដែរថាលបែងដែលវិនិច្ឆ័យមាន3ណាលបែងស្រីលបែងស្រាលបែងភ្នាល់ទាំងឡាយហ្នឹងព្រះអង្គអត់ឲ្យលេងទេគឺជាវិនិច្ឆ័យដល់ខ្លួនហ្នឹងហើយអន្តរាយដល់ខ្លួនអញ្ចឹងទី4ហ្នឹងចង់ឲ្យកូនប្រុសស្រីយកលុយកាក់ទ្រព្យសម្បត្តិមាតាបិតាហ្នឹងថែរក្សាមរតកឲ្យបានល្អយកទៅប្រើប្រាស់ឲ្យត្រូវតាមសមត្ថភាពដែលយើងត្រូវប្រើប្រាស់មេថាយើងចាយវាយឲ្យហៅថាឲ្យត្រូវតាមកាលគូកុំយកទៅលេងលំបែងកុំយកទៅបរិហានបរហើយទ្រពមេដាបេដានោះឲ្យអត់ប្រយោជន៍ណាញាតិញោមហ្នឹងហើយហ្នឹងធម៌ទី4របស់កូនប្រុសកូនស្រីទៅថែរក្សាទ្រពគាត់ផងហ្នឹងហើយដល់ពេលដែលគាត់ចែកឲ្យទៅហ្នឹងហើយទី5គេហៅថាតក្កណានុបទានណាំងធម៌ទី5ហ្នឹងគឺសំខាន់ដែរហ្នឹងហើយសំខាន់ដែរអីសំខាន់តែហ្មងហៅថាតក្កណានុបទានណាំងហ្នឹងចង់ឲ្យកូនប្រុសស្រីធ្វើបុណ្យតក្កណានុបទានជូនលោកឪពុកជូនលោកម្ដាយហ្នឹងហើយពេលដែលគាត់នៅរស់អីចឹងយើងកូនប្រុសកូនស្រីហ្នឹងធ្វើបុណ្យដូចជាចម្រើនបជនក្តីបច្ច័យបួនក្តីជូនលោកឪពុកលោកម្ដាយមានសម្លៀកបំពាក់មានបាយទឹកនំចំណីត្រីសាច់ហ្នឹងជូនគាត់ទៅប៉ុន្តែមួយផ្នែកទៀតពេលដែលគាត់ស្លាប់ទៅចង់ឲ្យកូនប្រុសកូនស្រីហ្នឹងធ្វើបុណ្យតក្កណានុបទានដើម្បីបញ្ជូនបុណ្យបញ្ជូនកុសលទៅឲ្យឪពុកទៅឲ្យម្ដាយរបស់យើងពេលដែលស្លាប់ទៅអាហ្នឹងធម៌ទី5ហ្នឹងគឺឪពុកម្ដាយចង់ឲ្យកូនធ្វើបុណ្យជូនលោកមាន2ពេលដែលលោកនៅរស់យើងធ្វើបែបតាមនៅរស់មានបច្ច័យ4អីជាដើមពេលដែលលោកស្លាប់ទៅចង់ឲ្យកូនប្រុសកូនស្រីហ្នឹងធ្វើតក្កណានុបទានដើម្បីបញ្ជូនបុណ្យបញ្ជូនកុសលទៅឲ្យលោកឪពុកលោកម្ដាយរបស់យើងអានឹងធម៌របស់កូនប្រុសកូនស្រីដែលត្រូវបំពេញនឹងគឺមាន5យ៉ាងនឹងឯងទាល់តែកូនប្រុសកូនស្រីបានបំពេញនៅធម៌ទាំង5យ៉ាងនឹងហើយបានកូនប្រុសកូនស្រីនឹងមានឈ្មោះថាជាកូនកតញ្ញូណាញាតិញោមចាំឲ្យច្បាស់អញ្ចឹងកូនកតញ្ញូមែនថាកូនកតញ្ញូអត់បានបំពេញធម៌ទាំង5ឬក៏មិនបានធ្វើល្អចំពោះមាតាបិតាហើយយើងហៅថាកូនកតញ្ញូដែរគឺអត់ទេបើកូនប្រុសស្រីណាមិនបានបំពេញនៅធម៌ទាំង5ធម៌ណាមួយក៏ដោយមិនបានបំពេញគឺកូននោះមិនមែនជាកូនកតញ្ញូទេគឺជាកូនអកតញ្ញូជាកូនដែលមិនដឹងគុណលោកឪពុកលោកម្ដាយហ្នឹងហើយគេហៅថាយើងជ្រកក្រោមលប់ដើមឈើណាយើងត្រូវគុណត្រូវនឹកដឹងគុណដើមឈើនោះយ៉ាងណាមិញកូនប្រុសស្រីក៏ចឹងដែរ
យើងមានដើមកំណើតចាប់បដិសន្ធិពីបណាយើងត្រូវដឹងគុណពីបំណងបើខំតែមានមេដាបៃតាស្មានតែយើងរស់បានសពថ្ងៃហ្នឹងអញ្ចឹងយើងត្រូវតែតបស្នងសងគុណគាត់វិញអញ្ចឹងធម៌ទាំង5ហ្នឹងមិនមែនពិតប្រកបថាចង់ឲ្យកូនប្រុសស្រីបំពេញឲ្យគ្រប់5ហ្នឹងទេបានតែ2បានតែ3ក៏បានដែរហ្នឹងហើយប៉ុន្តែកុំឲ្យតែអត់សោះហ្នឹងហើយធម៌ទាំង5ហ្នឹងធ្វើម៉េចឲ្យបាន2ឬបាន3បើថាมันបាន5มันបានចោះប៉ុន្តែឲ្យបាន2ឬក៏បាន3នៅក្នុងធម៌ទាំង5ដែលឪពុកម្ដាយរបស់យើងម្នាក់ៗគាត់ចង់បានពីកូនគ្រប់គ្រប់គ្នាហ្នឹងហើយពេលណាដែលយើងកូនប្រុសកូនស្រីបំពេញនៅធម៌ទាំង lain 5ជូនលោកឪពុកជូនលោកម្ដាយហ្នឹងគឺគាត់សប្បាយចិត្តណាស់ហ្នឹងហើយគាត់សប្បាយចិត្តហើយកាលណាយើងជាកូនប្រុសជាកូនស្រីបុត្រាបុត្រីធ្វើឲ្យលោកឪពុកលោកម្ដាយរបស់យើងសប្បាយចិត្តពុកម្ដាយរបស់យើងគាត់រមែងបានអាយុវែងហើយគាត់បានអាយុវែងហើយយើងបាននៅបន់ណាបានបន់បានកសល់ដែលធ្វើឲ្យព្រះរស់របស់យើងនឹងសប្បាយចិត្តដូចមានពាក្យមួយគេហៅថាកុំឲ្យកូនប្រុសកូនស្រីធ្វើឲ្យលោកលំបាកចិត្តកាលណាបើកូនប្រុសកូនស្រីធ្វើឲ្យឪពុកធ្វើឲ្យម្ដាយលំបាកចិត្តពុកម្ដាយនឹងរស់អត់បានយូរទេញោមញោមចំណាំមើលបើកូនប្រុសកូនស្រីណាធ្វើឲ្យលោកពុកលោកម្ដាយលំបាកចិត្តកូនពុកម្ដាយនោះមិនសូវរស់បានយូរទេចានតែឈឺនេះឈឺនោះដោយសារតែគាត់លំបាកចិត្តហើយកាលណាគាត់លំបាកចិត្តគាត់រស់អត់បានយូរទេអញ្ចឹងបានមានសុភាសិតមួយគេហៅថាឈើបៀមទឹកវាឆាប់ពុកមនុស្សបៀមទុកវាឆាប់ស្លាប់អញ្ចឹងយើងកូនប្រុសកូនស្រីកុំឲ្យលោកពុកលោកម្ដាយរបស់យើងនឹងមានទុកដោយសារតែយើងហ្នឹងហើយកុំឲ្យមានទុកដោយសារតែយើងពោះយើងនឹកឃើញថាម៉ែឪចិញ្ចឹមបីបាច់ថែរក្សាយើងតាំងពីតូចក្រូចឆ្មារហូតដល់ប៉ុណ្ណេះមិនមែនងាយទេញាតិញោមហ្នឹងហើយសំបីតែសំម៉ោចឬសំអាមកវាលើខ្លួនខំលើខ្លួនសុខចិត្តសម្លាប់គេដើម្បីឲ្យតែកូនហ៊ុនឯងនឹងបានសុខឃើញទេអញ្ចឹងបានព្រះអង្គប្រៀបធៀបថាឲ្យយកទឹកសមុទ្រធ្វើជាខ្មៅដៃហ្នឹងហើយទឹកសមុទ្រយកទៅធ្វើជាខ្មៅដៃហើយបតីផែនដីយកធ្វើជាក្តាស់យកមកគូររៀបរាប់ពីគុណពុកគុណម្ដាយនឹងគឺរៀបរាប់មិនអស់ទេគឺម្ដាយមានគុណធ្ងន់ណាស់ចំពោះកូនប្រុសកូនស្រីត្រង់កន្លែងហ្នឹងដូច្នេះយើងក្នុងនាមជាកូនកតញ្ញូដែលជាកូនដឹងគុណលោកពុកលោកម្ដាយត្រូវតែបំពេញនូវធម៌ទាំង lain 5នេះឲ្យបានគ្រប់គ្រប់គ្នាហ្នឹងហើយហើយអញ្ចឹងคลิปនេះអាត្មាសម្ដែងអំពីកតញ្ញូកូនកតញ្ញូនិងធម៌របស់កូនកតញ្ញូមាន5ដើម្បីបំពេញទៅលើលោកពុកអ្នកម្ដាយរបស់យើងដែលគាត់ចង់បានពីកូនប្រុសស្រីគ្រប់គ្រប់គ្នាដូច្នេះសង្ឃឹមថាញាតិញោមបានមើលคลิปនៅអាត្មាបានផុសនៅក្នុង YouTube ក៏ដូចជា Channel នេះសង្ឃឹមថាញាតិញោមនឹងយល់ហើយនឹងជួយ Share ចែករំលែកជាធម្មទានហ្នឹងហើយដល់អ្នកផ្សេងផ្សេងបានស្ដាប់ផងហ្នឹងហើយឲ្យគេបានស្ដាប់បានដឹងបានយល់ទាំងអស់គ្នាឲ្យសង្គមខ្មែរយើងក៏ដូចជាញាតិញោមក្នុងប្រទេសក្តីក្រៅប្រទេសក្តីគាត់បានស្ដាប់ហើយគាត់បានដាស់តឿនកូនចៅឬមួយក៏ពេលដែលកូនចៅបានមើលคลิปអាត្មាអីចឹងហើយគាត់ក៏បានយល់អីចឹងគាត់ក៏បានប្រតិបត្តិតាមអញ្ចឹងទៅហ្នឹងហើយដើម្បីតបស្នងសងគុណលោកពុកលោកម្ដាយរបស់យើងគ្រប់គ្រប់គ្នាព្រោះថាលោកទាំងពីរនេះហើយជាព្រះរបស់យើងជាទេវតារបស់យើងជាអ្នកបីបាច់ថែរក្សាយើងតាំងពីតូចក្រូចឆ្មារហូតដល់យើងធំប៉ុណ្ណឹងដោយសារតែគាត់ទាំងពីរនេះហើយហ្នឹងហើយហើយដូច្នេះ
ប៉ុន្តែចោះ clip នេះគឺបាន10នាទីជាងហ្នឹងហើយហើយសូមញាតិញោមពុទ្ធបរិស័ទនឹងតាមដាន clip ក្រោយក្រោយអាត្មានឹងសម្ដែងអំពីធម៌ផ្សេងផ្សេងក្រៅពីនឹងទៀតហ្នឹងហើយសូមចម្រើនពរលានឹងឲ្យញាតិញោមបានសុខបានចម្រើនគ្រប់គ្រប់គ្នាសូមអនុមោទនា